OS River Cambodia ឯកទេសជាបាសុភាពសុភ័ពនោះដល់មកភាពព័ត៌មានសង្គមវិញជុំវិញរឿងកុមារកំព្រានៅជុំរដ្ឋបាទបាទបាទហើយសុំអានដោយសារអញ្ចេះលោកកឹងគីឡែនគាត់ជាប្រធានអង្គការគាត់ជាមេគ្រួសាររបស់កុមារកំព្រាជុំរដ្ឋបាទហើយរួមសហការជាមួយនឹងមូលនិធិវណ្ណេតសវណ្ណភូមិយើងនេះបាទដែលមានលោកយុទ្ធរាជានីមានលោកវណ្ណេតបាទដែលជាអ្នកសម្របសម្រួលក៏ដូចជាគណៈកម្មការនៅក្នុងមូលនិធិនឹងផងដែរបាទឥឡូវសូមដោយសារលោកសនំពោឲ្យអ្នកសារព័ត៌មាន TNM យើងជួយប្រកបកាសឲ្យនឹងសបផ្សាយជូនប្រិយមិត្តយើងបាទក្រែងលោកបងប្អូនអស់លោកស្រីចាប់អារម្មណ៍ចូលរួមចំណែកនឹងសភៅបិចអ្វីអ្វីមួយដែលឲ្យប្អូនកុមារកំព្រានឹងចូលរៀនឲ្យបានមានសម្រាប់សិក្សាបានល្អក៏ដូចជាឲ្យបានគ្រប់គ្រាន់កុំឲ្យខ្វះខាតនៃការសិក្សាឃើញថាយល់ឃើញថាលោកគីឡែនគាត់ដុតដៃដុតជើងដើម្បីចូលរួមចំណែកក្នុងការងារនេះណាក្នុងនាមជាប្រធានក្នុងនាមជាមេគ្រួសារកុមារកំព្រាជុករដ្ឋនេះហើយខ្ញុំសូមអានលិខិតអំពាវនាវរបស់លោកទាំងស្រុងតែម្ដងបាទខ្ញុំបាទគីងគីឡែនមេគ្រួសារកុមារកំព្រាជុករដ្ឋសូមអំពាវនាវស្វែងរកសម្ភារៈសិក្សាសូមគោរពជូនលោកអុកញ៉ាអៃអាដាមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាសុប្រសជនមេត្តាជួយបរិច្ចាគសម្ភារៈសិក្សាដល់គ្រួសារកុមារកំព្រាជុករដ្ឋដែលកំពុងប្រឈមនឹងការខ្វះខាតដើម្បីចែកជូនដល់កុមារកំព្រាពិការក្រីក្រសិស្សានុសិស្សចំនួន200នាក់ជុករដ្ឋជាគ្រួសារមួយដែលទទួលយកកុមារទុកមេរោគអេតមកចិញ្ចឹមតាំងពីឆ្នាំ2002មកម្លេះនឹងចុះបញ្ជីជាអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកឡើងវិញក្នុងឆ្នាំ2008បន្ទាប់ពីដាច់កុងត្រាជំនួយឆ្នាំ2007ដោយសារសេដ្ឋកិច្ចពិភពលោកសំទោសបាទដោយមានលិខិតអនុញ្ញាតពីសាលារាជធានីភ្នំពេញលេខ31លេខ311លសសចុះទៅថ្ងៃទី9តុលាឆ្នាំ2008និងលិខិតអញ្ញាតពីក្រសួងមហាផ្ទៃលេខ009សជណចុះនៅថ្ងៃទី1តុលា2008ក្នុងគោលបំណងជួយសង្គ្រោះកុមាររងគ្រោះដោយសារមេរោគអេតជំងឺអេតចំនួន17នាក់ដែលមកពីបណ្ដាខេត្តសមាគមនានានិងកុមារក្រីក្រចំនួន200នាក់ផ្សេងទៀតដែលកំពុងសិក្សានៅក្នុងមណ្ឌលគ្រួសារឈុករត់អាស្រ័យបានជម្រាបជូនខាងលើសូមគោរពអញ្ជើញលោកអង្គការអៃដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញាទាំងអស់មេត្តាចុះពិនិត្យជួសួរសុខទុក្ខផ្ទាល់ពិនិត្យស្ថានភាពជាក់ស្ដែងនិងចូលរួមបរិច្ចាគជាសម្ភារៈសិក្សាក្នុងកម្មវិធីមនុស្សធម៌អបអបសាទរទិវាបើកបវេសនកាលឆ្នាំ2019-2020ដែលប្រារព្ធធ្វើនៅថ្ងៃអង្គារទី29ខែតុលាឆ្នាំ2019ខាងមុខនេះកុំបីខានសូមមេត្តាផ្ដល់ការឧបត្ថម្ភដោយក្តីស្រឡាញ់សូមលោកអុកញ៉ាអៃអាដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញាសប្បុរសជនទាំងអស់ជួបប្រទះតែសេចក្តីសុខរោគទទួលទានមានបានសម្រាប់គ្រប់ភារកិច្ចសូមទំនាក់ទំនងមកខ្ញុំបាទគីឡែនតាមរយៈលេខទូរស័ព្ទ071 4444501និង086 33501សូមអរគុណបាទគ្រួសារកុមារកំព្រាជុករត់បាទមានស្ថិតនៅតំបន់ណាកន្លែងណាដែលស្ថិតនៅផ្ទះលេខ142ផ្លូវលេខ3ផ្លូវជាតិលេខ3ភូមិគោកខ្សាច់សង្កាត់ប្រទេសឡាងខណ្ឌកំបូលរាជធានីភ្នំពេញអូផ្លូវជាតិលេខ3ហីបាទផ្លូវជាតិលេខ3បាទផ្លូវជាតិលេខ4ណែផ្លូវជាតិលេខ3បាទនៅក្នុងបាទក្នុងខណ្ឌកបោលដែរណាបាទកបោលបាទ
ហើយអរគុណណាស់បាទដូចជាបកគោប្រកាសបាទនឹងអំពាវនាវដល់សប្បុរសជនផងដែរដែលមានការចំណាប់អារម្មណ៍បាទសូមតំណែងបាទលោកគីងទីឡែនចុះបាទគីងទីឡែនលោកជាប្រធានមេគ្រួសារកុមារកំព្រាបាទឈុករដ្ឋបាទនៅក្នុងនោះមាន200អ្នកនោះបាទ200អ្នកហើយនៅក្នុង200អ្នកហ្នឹងមានអ្នកដែលផ្ទុកមេរោគអេត17អ្នកបាទប៉ុន្តែតាមអ្វីដែលគាត់មានប្រសាសន៍មកថាអ្នកដែលផ្ទុកមេរោគអេតហ្នឹងគាត់មានឋានៈពជាគាត់មានអីហើយមានអ្នកខ្លះគាត់មានគ្រួសារមានអីទៀតបាទបាទហើយបានការងារធំដុំធ្វើដែរបាទប៉ុន្តែអ្នកខ្លះទៅក៏នៅក្នុងមណ្ឌលអ្នកខ្លះទៅមិនទាន់ចេញដល់ហើយទេនៅក្នុងបន្ទុកអង្គការនោះតែម្ដងបាទបាទអញ្ចឹងតាមពុតក៏ពួកគាត់បើនិយាយទៅអនាគតគាត់ក៏ល្អម្យ៉ាងដែរបាទដោយថាយើងអាណិតស្រឡាញ់យើងជាសញ្ជាតិមនុស្សដូចគ្នាអញ្ចឹងណាបាទជាមនុស្សតែមួយពូជម្បងមនុស្សតែមួយអញ្ចឹងគ្រួសារគេគ្រួសារយើងកូនគេកូនយើងបាទលោកសែនបារាបាទប៉ះសិនបើខ្ញុំមានលទ្ធភាពខ្ញុំចិញ្ចឹមពួកនោះមួយខែ10,000ដុល្លារហ្មងបាទនិយាយត្រង់ហ្មងបាទក៏ប៉ុន្តែខ្ញុំឃើញក្មេងអាណិតហ្នឹងបាទនិយាយមែនតែយើងវាអត់មានលទ្ធភាពនឹងធ្វើម៉េចបានត្រឹមតែជួយផ្សព្វផ្សាយប៉ុណ្ណឹងបាទដើម្បីអំពាវនាវរកសប្បុរសជនបាទក្នុងឬក្រៅប្រទេសអីបើថាបានឃើញឬបានលើតាមរយៈ TV TNM TV online ហើយបាទក៏សូមតំណែងតំណងមកចុះបាទតាមរយៈលោក King Kilain ហ្នឹងបាទបាទគាត់ដែលជាប្រធានសមាគមបាទមេគ្រួសារពុកម៉ាកំព្រាឈូរដ្ឋបាទ200អ្នកមែនតិចទេបាទលោកឲ្យលោក200អ្នកហូបបាយម្ដងមែនដូចឆ្នាំដល់ពតអញ្ចឹងអាពតវាយជួងមើលមនុស្សតែមានតែ60អ្នកឯ100អ្នកទេហ្នឹងហើយបាទហើយដល់ពេលនេះលេខ200អ្នកតម្រង4ជួរបាទហើយច្រើនណាស់200អ្នកច្រើនណាស់ណាមិនតិចទេអ្នកដឹងបាទដឹងបាទហើយពេលការលំបាកជួបការលំបាកមិនហ្នឹងអូយវេទនាណាស់អញ្ចឹងកើតជាធ្វើជាប្រធានអង្គការមួយធ្វើជាប្រធានសមាគមមួយនេះបាទបាទចិញ្ចឹមកុមារនេះវាពិបាកណាស់ចាប់លេខដាក់កើតចាប់កើតដាក់លេខបើវាស្ដាប់ទៅវាមិនអីទេកូនខ្លះទៅវាស្ដាប់តាមបូនមានមិនអីទេខ្លះដូចក្ដាមចាក់ដាក់លេខដាក់ច្អេងដូចចាស់គាត់និយាយណាបាទចាប់អាមួយដាក់នេះអាមួយទៅនោះចាប់អារបស់មកដាក់នេះអាមួយរត់ទៅនោះអញ្ចឹងវា200អ្នកមិនតិចទេលោកអ្នកយកបាទហើយមានអ្នកខ្លះមានគ្រួសារមានអីដែរបាទសូមជូនពរដល់ក្មួយទាំងអស់បាទមានសំណាងល្អក្នុងជីវិតបាទនឹងមានការងារល្អធ្វើនៅថ្ងៃអនាគតបាទអរគុណណាស់លោកកញ្ញាហើយក៏អរគុណដល់ប្រធានសមាគមបាទមេគ្រួសារបាទកុមារកំព្រាជួបរដ្ឋផងដែរបាទហើយក៏អរគុណដល់វណ្ណៈសវណ្ណភូមិណាដែលថាគាត់ទៅជួយដែរជួយឧបត្ថម្ភបាទគាត់ថាការជាមួយមូលនិធិវណ្ណៈសវណ្ណភូមិបាទ